ឺម៉ាស៊ីនអានេះថ្មិញម៉ាស៊ីនជុលស្រូវនេះថ្មិញវាកាត់ស្រូវនេះស្រែយើងត្រូវច្រូតថ្ងៃហ្នឹងស្រែប្រមូលផលនេះរាល់ពីភ្លឺនេះនឹងទៅដល់មាត់បឹងខាងនោះ
បើកណានៅសល់ខ្សោយស្រូវហ្នឹងដីណាកូកូកអីវាមើលទៅឃើញសុទ្ធតែដានកដោអានេះសាទី1អញ្ចឹងកដោគឺវាអត់សូវធ្វើទុកម៉ានទេប៉ុន្តែបើសិនជាយើងធ្វើសាទី2គឺយើងប្រយ័ត្នមែនទែនគឺទៅលើកដោការពារកដោឲ្យខ្លាំងមែនទែនហ្មងយើងត្រូវពាត់ឈឹបឬមួយក៏ពាត់សពុតភ្លៀងអាកណាត់កស៊ូហ្នឹងជុំវិញស្រែរបស់យើងដើម្បីកាត់បន្ថយការផ្លាញ់របស់កដោនេះសិតនេះរុនកដោនេះជក់ដេកអស់ហើយស្មើហ្នឹងរុនកដោហើយច្រូតសាទី1នេះអត់សូវឃើញក្មេងៗវាមកដេញវាយកដោទេពេលដែលច្រូតសាទី2គឺកដោច្រើនមែនទេត្រូវខាងនេះដេកដួលអស់ហើយណាដួលនេះមិនសិនវាពិបាកឆ្កាស់តិចបាក់ស៊ីតិចThank you.
ដើមមូលប្រើយន្តយកយន្តមូលដើម្បីដឹកឡើងទៅលើដឹកឡើងទៅផ្លូវខាងលើនោះបានប៉ុន្មានគីឡូឯងអ្វីកដោទៅវាយបានប៉ុណ្ណឹងឯងខែនេះមិនសូវមានសារទី2ហ្នឹងសារទី2នឹងច្រើនឆ្កែអូនឯងឯនោះហ៎ចេះដេញកដោអត់ពេលវាដេញបានវាស៊ីអត់ពោមឲ្យម្ចាស់ឯងចេះឆ្លាតមិនឆ្កែពោមកដោឲ្យម្ចាស់ទៀតឃើញអីណ่ะហត់ក្លិនណ่ะណាឃើញអីអ่ะឃើញអីមែនទេចូលទិញកដោអញ្ចឹងហ្មងទេទេងัวបាត់តែខំតែប៉ុណ្្នឹងឯងខំតែហ្នឹងខំហើយបាត់ហើយតលាក់វិញឯងខំទៅវិញឯងហើយតៃទៀតណាតរូកដោឲ្យម្ចាស់វាទៀតណាខំខំឡើងខ្ទិចវល់បញ្ញាយើងដាក់ប្រមូលដាក់គុយជុនហើយយើងដឹកទៅខាងលើនោះដើម្បីទៅថ្លឹងThank you.
ឹកទៅទៀតហ្នឹងអោនោះចាប់ឡើងកដោឆ្កែណាកើតអីណាចូលក្ដុបព្រៃណានេះកន្លែងទឹកធ្លុកសុតកូនត្រីមិញឥឡូវវាច្រូតហើយហើយចឹងយើងមកឃើញស្រះសុតកូនត្រីកូនត្រីចង្វាអីហ្នឹងយើងច្រូតចូលស្រែទី2ហើយស្រែទី1នោះច្រូតអស់ចង់2ម៉ោង3ម៉ោងហើយហើយមកស្រែយើហើយនៅ2ស្រែទៀតទាំងតើជាល្ងាចអីហ្នឹងហើយយើងជ្រូតមកព្រឹកហើយទៅបានមកស្រែនេះទេនេះនេះសម្រាប់បាយស្រូវអាបាយស្រូវយើងច្រកហើយម៉ាស៊ីនវាតម្លាក់ចឹងណា
ក៏មកបានយើងប្រមូលដាក់គួយជន់ដើម្បីដឹកយកទៅលើក្លឹងនៅលើដាក់ឡានដែលភ្ញៀវដែលមួយគេមកយកឥឡូវនេះមកដល់ល្ងាចហើយស្រែរបស់យើងក៏បានប្រមូលផលរួចរាល់ដែរហើយយើងមកជីកទៅមើលវិញហើយស្រូវមួយចំនួនធំយើងអាចជូនតរៈលើហើយសត្វស្រែដែរច្រូតកាត់រួចរាល់ស្រែខ្លះគេលក់ច្បាំងទៅគឺមានម៉ាស៊ីនមកមូច្បាំងនេះទៅជាដុំដុំរីនេះនេះគឺស្រែដែលគេប្រមូលផលហើយឥឡូវយើងជីកទៅមុខទៀតតលេឃើញវារៀងធំមែនតែវាជាគាត់ជាបឹង
ទិសខាងលិចនៅព្រះអាទិត្យកំពុងរៀបលិចហ្នឹង